三百。ยังขยมมีอันจะตรដើម្បីយកផលានឹងលលីខ្លួនចាភពចាភ័យចាងអំបត្រប់ដោយសាមលប់បនសង្ស្ដាតើមយកនៅផ្កាឆើមកក្រងថ្វាភួងមីលីមានក្លិនពកសែងគ្នាទុំបោជីយ៉ាដល់ព្រះព្រះធម៌នឹងព្រះសង្ឃប្រសាអង្គសាបរិសុទ្ធត្រៃរតពងពួងផុតហើយជាមកតលោកទាំងបីយើងខ្ញុំទាំងអង្គគ្នាតែងកំព្រីទាំងប្រុងស្រីប្រាត់ប្រាស់ក្នុងលោកីប្រពន្ធប្តីបាត់ធីតាតែងជួបនឹងឈឺចាប់តែងកើតស្លាប់ជាធម្មតាកើតក្តីຕ້ອງក្តៅសាពីជួយពងបានដែលជាយើងខ្ញុំបោជីភួងមាលីស្រង់ភូមិឋាន
ឋានសុខខាអនុមោទនាគឺជាតោចខ្ញុំសូមអញ្ជើញទស្សបារមីថែទឹកថែដីប្រៃប្រងសាមកតិចតូចមកអីសៃយតនាងរែអង្ខេងតាທາງຕຶສາມະເດຈົນິມົນອີ່ໃສແນມີຣົດປອນປອດບັດບັງຂ້າງຕຶບໍចង្ក្រមភាវនាក្រោមលុបពោដោយព្រះងាពុទ្ធោត្រង់ញៀនញៃអត់ទេម៉ែអរហធនីអៃសៃកលៃកោតមកគឺលោកគង់នេះរត់ក្រោមលំជ្រៃហើយទឹងអាខ្នែរែរំបៃរំពឹងអាចកជ័យព្រះអតីពិតនិមន្តអីសៃអានិមុខបូនថាធូនចាំងក្រើទៅទាំងសិនកងក្រោមលោកព្រីងពោចៅឆាន់នៅក្បែរខែខណ្ឌស្រាប់ករណីអរាធនីអីសៃកសបំមុនីសង្សិទ្ធនរតធីតនរតីគុំក្រោមកបាំងចាបាលីសពសត្វណាសួស្ដីក្រៃពព្រំមិនខាងមុននេះយរិនធីរងចាំបានឆ្ងល់នេះលោកគង់ប្រថាប់មលំជ្រៃក្រំ
ថ្លែងរឹកសាពើទៅបច្ចឹមភក្ត្រាញញឹមពោប្រឹមជាប់និមន្តអីសី